បងប្អូនអរគ្នាខ្ញុំបិទដល់ពេលចូលខ្ញុំដាច់ភ្លើងទៅវាបើកភ្លើងមកវាបលីងបលីងបងប្អូនអរគ្នាចាខ្ជុបណាស់នេះអវ៉ាន់របស់ខ្មែរយើងផ្ទាល់ចាខ្មែរចំខ្មែរអង្គរហាក់មាន copy ពីអាណាទេដោយសារតែផលិតផលអីក៏ដោយក៏យើងអាចធ្វើបានដែរដោយសារអ្នកខ្លះគឺគាត់អត់ស្បាយខាងអត់បានទេណាអានេះណាអ្នកនរគ្នាចំនួនបានហើយល្អជាងដាច់ខ្ញុំឲ្យអ្នកនរគ្នាមើលជាមួយនឹង ingredient នៅខាងក្រោយណាខ្ញុំឲ្យមើលឲ្យច្បាស់អានេះខ្មែរហ្នឹងណាវាធ្វើបានចានេះមានអីគេខ្លះរុក្ខជាតិគឺមានដាក់ម្សៅនៅខាងក្នុងហ្នឹងទេណាខ្លងរបស់យើងគឺបែបលក្ខណៈអញ្ចឹងគឺស្រួលក្នុងការដែលមូប្រើប្រាស់ថែមទៀតបងប្អូនអរគ្នាចាអត់មាន copy ពីឯងទេហើយសំខាន់អ្នកនរគ្នាមានបលីងបលីងសម្អាតជាមួយនឹងមាត់ធ្មេញបានល្អខ្លាំងមែនទែនសម្រាប់អ្នកដែលគាត់មានបញ្ហាកណ្ដោកក្បាលក៏ដូចជាធ្មេញរបស់គាត់លឿងហើយស្អុយមាត់ក៏គ្រប់ដាក់ប្រេះហើយអ្នកនរគ្នាចាមកប្រើនេះចាមកប្រើនេះបើប្រើអត់ម៉ាត់ទេអ្នកនរគ្នាទិញមកខ្លងប្រហែលហ្នឹងខ្ញុំសងលុយអ្នកនរគ្នាវិញណាខ្ញុំបញ្ជាក់ចាទិញនៅកន្លែងមីចន្ទ្រាហ្នឹងចាមើលប្រើអត់កើតទេយកមកគប់ក្បាលខ្ញុំក៏បានខ្វះបងខ្ញុំបានដែរ ចាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាមាត់ធ្មេញមិនថារលាកចាញ់ធ្មេញរាក់ស៊ីធ្មេញឈាមតាមជើងធ្មេញពុកធ្មេញស្រាវធ្មេញឈឺធ្មេញហាមតាមជើងធ្មេញកំណត់កំបោរកាហ្វេតាមបរិយជាពិសេសគឺបញ្ហាក្លិនមាត់ស្អុយអាចធ្វើការជ្រើសរើសប្រើប្រាស់ជាផលិតផលថ្នាំអត់ធ្មេញអសុបរានខ្មែរបូបូរបស់យើងបានថ្នាំអត់ធ្មេញអសុបរានខ្មែរបូបូជាថ្នាំអត់ធ្មេញប្រភេទក្លងដំបូងគេនៅកម្ពុជាតាំងពីឆ្នាំ2017គ្រាន់តែពីមុនគឺឈ្មោះថ្នាំអត់ធ្មេញបាច់កូខាផលិតក្នុងប្រទេសថៃបច្ចុប្បន្នខាងក្រុមហ៊ុនបានធ្វើការផ្លាស់ប្ដូររោងចក្រមកផលិតក្នុងប្រទេសកម្ពុជារបស់យើងវិញប្ដូរឈ្មោះទៅជាថ្នាំអត់ធ្មេញអសុបរានខ្មែរបូបូបរិមាណប្រើប្រាស់ប៉ុនគ្រាប់សណ្តែកដដែល។